ជំរាបសួរចាសួស្តីចា Welcome to my lifestyle Cambodian ចាសូមបងប្អូនជួយ subscribe my channel ផងចាដើម្បីលើកទឹកចិត្តខ្ញុំសម្រាប់អ្នកខ្ញុំមានចំណេះដឹងថ្មីថ្មីមកចែករំលែកដល់បងប្អូនទាំងអស់គ្នាចាអូចាសូមជំរាបវីដេអូចំណេះដឹងថ្មីមួយទៀតហើយចាគឺវ៉ាសាលីនណាបងប្អូនលេវ៉ាសាលីនយើងធម្មតាជាមួយនឹងវីតាមីន E អរយើងធ្វើឲ្យយកស្បែកយើងសមានសំណើមទាំងខ្លួនទាំងមុខបងប្អូនព្រោះបងប្អូនយើងនឹងថាវ៉ាសាលីនសម្រាប់លាបខ្លួនទេប៉ុន្តែថ្ងៃនេះខ្ញុំមកបង្ហាញគឺវ៉ាសាលីននោះយើងអាចលាបមុខបានបងប្អូនលាបមុខហើយលាបទៅដល់ខ្លួនហើយឲ្យសដូចលេយើងលេលាយអញ្ចឹងបងប្អូនចាពួកបងប្អូនខ្លះគាត់ថាគាត់ចង់សគាត់តែងលេលាយមកពិសាជាងកាលលេលាយបងប្អូនយើងអត់ដឹងថាអរនៅផ្សារគេលាយស្អីខ្លះហេដល់ពេលអញ្ចឹងទៅលាបទៅបងប្អូនប៉ះពាល់ដល់ស្បែកអាលែកស៊ីស្បែកអឺពេលយើងចេញកម្ដៅថ្ងៃទៅធ្វើយើងប្រើទៅមកអាលែកស៊ីចាអញ្ចឹងបងប្អូនចង់សបងប្អូនអាចប្រើវិធីនេះបានយើងអាចធ្វើលេលេមកយើងលាបខ្លួនឯងគឺតពីមកហ្នឹងបងប្អូនគឺលេវ៉ាសាលីនយើងបងប្អូនចាលេវ៉ាសាលីនយើងហើយនឹងវីតាមីន E វីតាមីន E បងប្អូនចង់យកប្រភេទណាក៏បានដែរចំណែកលេវ៉ាសាលីនគឺបងប្អូនចង់យកទៅតាមប្រភេទពណ៌ដែលបងប្អូនប្រើបើបងប្អូនប្រើពណ៌ផ្សេងបងប្អូនអាចប្រើប្រភេទផ្សេងមកប្រើប្រភេទផ្សេងចាហើយហើយអ្នកខ្ញុំសូមបញ្ជាក់បងប្អូនសម្រាប់មុខណាសម្រាប់មុខអាចធ្វើឲ្យមុខយើងសទន់រលោងតឹងហ្នឹងគឺបើសិនជាមុខបងប្អូនដែលអត់មានអត់មានជួមហើយនឹងអត់មានមុនបើសិនជាកណ្ដីបងប្អូនរបស់បងប្អូនជួមមុខបងប្អូនមុនគឺបងប្អូនលាបអត់បានទេហើយអីដែលមានគឺថាបានព្រោះអាចប៉ះពាល់អាចប្រតិកម្មមកបងប្អូនហើយប្រតិកម្មប៉ុន្តែសម្រាប់ស្បែកដៃស្បែកជើងយើងគឺធម្មតាបងប្អូនអាចលាបបានមិនប្រកាន់ថាស្បែកស្ងួតឬស្បែកស្អាតទេណាបងប្អូនចាអាចប្រើបានអញ្ចឹងវិធីងាយងាយទាំងនោះយើងយកលេវ៉ាសាលីនបងប្អូនចាលេវ៉ាសាលីនយើងលាបមួយម៉ាត់ចាស្អាតទៅព្រីមណាទឹកកោចាលេវ៉ាសាលីនចាចាលេខ្ញុំដាក់មកល្មមណាបងប្អូនអាចធ្វើលាបបានបងប្អូនលាបយើងអាចធ្វើយើងទុកធ្វើតែម្ដងយើងទុកលាបមួយសប្ដាហ៍ឬអីវិតាមីនវីតាមីនអឺបងប្អូនយើងដាក់តាមប្រភេទតិចតាមរបស់បងប្អូនដាក់តិចឬក៏ច្រើនដាក់លេតិចឬក៏ច្រើនចាបងប្អូនដាក់វីតាមីន E 3គ្រាប់ឬ2គ្រាប់ឬ1គ្រាប់តាមចំណុះនៃបងប្អូនតាចាសម្រាប់នេះខ្ញុំលេប៉ុណ្ណេះនេះខ្ញុំដាក់2គ្រាប់បងប្អូនចាបងប្អូនលាបទៅមុខបងប្អូនយកទៅយើងយកទៅដោះលើមុខយើងចាយើងដោះយើងដោះសាសាចាបងប្អូនជួយយើងលាបនេះលាបទៅនេះចាបងសាប់មកចង់លាបជាមួយនឹងលើមុខក៏បានលើដៃក៏បានបងប្អូនចាអញ្ចឹងយើងខ្ញុំសូមលាបបងប្អូនចាចាបងប្រួតតែស្រាចាបងប្អូនចាអញ្ចឹងបងប្អូនចង់សបងប្អូនមិនបាច់ប្រើលេទិញលេក៏បានដែរបងអាចធ្វើលេទិញឯងហើយតែពីមុខបងប្អូនលើបានចាយើងប្រើតាវីតាមីន E ហើយនឹងលេវ៉ាសាលីនយើងធម្មតាណាបងប្អូនចាហើយយើងអាចលាបទាំងខ្លួនទាំងមុខបងប្អូនប៉ុន្តែដូចនេះខ្ញុំបញ្ជាក់ប្រាប់អញ្ចឹងណា
ចាបើសិនករណីបងប្អូនមានមុនមានច្រមប្រើបានទេព្រោះវាអាចបកកម្មបងប្អូនចាចាបងប្អូនសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូសូមជម្រាបលាសុខសប្បាយទាំងអស់គ្នាស្អាតទាំងអស់គ្នាចាសុខភាពល្អទាំងអស់គ្នាបងប្អូនណាចាអរគុណសូមជម្រាបលា